មកជំរាបសួរប្រិមិត្តអពតិចទាំងអស់គ្នាកាលពីម្សិលមិញខ្ញុំបាទបានបង្ហាញជូននៅរបៀប backup ទិន្នន័យនៅលើ iPhone ទៅផ្ទុកនៅលើ iCloud ដូច្នេះនៅថ្ងៃនេះវិញខ្ញុំសូមបង្ហាញជូននៅរបៀបលុបទិន្នន័យ backup នោះហើយនៅរបៀប backup Excel រូបថតទៅផ្ទុកនៅលើ iCloud ដើម្បីចំណេញ memory ទំនេរនៅលើ iPhone បាទបាទដើម្បីលុបទិន្នន័យ backup ក្នុង iCloud ជាដំបូងលោកអ្នកត្រូវចូលទៅកាន់កម្មវិធី setting Apple ID iCloud បាទបន្ទាប់មកចូលទៅកាន់ manage storage រួចចូលទៅកាន់ backup ហើយចុចទៅលើ backup នេះឈ្មោះ iCloud របស់ស្មូតទូរស័ព្ទរបស់លោកអ្នកចុចបោះបន្ទាប់មកអូសវាមកចូលមកក្រោមចុចទៅលើ delete backup ហើយចុច turn off delete បានលុបដូចនេះspace នៅលើ iCloud របស់លោកអ្នកនឹងសល់ទំនេរបានឡើងវិញបាទបាទសម្រាប់ពេលមកដែលប្រើប្រាស់ iPhone មានទំហំ memory តូចត្រឹម16ឬក៏32 GB ខ្ញុំសូមណែនាំឲ្យទាញយកឯកសាររូបថតទៅផ្ទុកនៅក្នុង iCloud ដើម្បីសល់ចន្លោះទំនេរដើម្បីបញ្ចូលកម្មវិធីមួយឯកសារផ្សេងផ្សេងទៀតបាទដើម្បីធ្វើដូចនេះយើងគ្រាន់តែចូលទៅកាន់ setting general iPhone storage បន្ទាប់មកយើងឃើញវាដាក់ថា iCloud photo library វាបានបញ្ជាក់ថានៅពេលដែលយើងចុច enable វានឹងសន្សំសំចៃ memory machine បាន 2.02 GB ដូច្នេះលោកអ្នកដែលមាន memory machine តូចយើងអាចចុចទៅលើពាក្យ enable ហ្នឹងហើយតាមបន្ទាប់មក enable iCloud storage បាទធ្វើដូចនេះវានឹងបញ្ជូនឯកសាររូបថតទៅផ្ទុកទៅនៅក្នុង iCloud ដូច្នេះវានឹងសន្សំសំចៃ memory machine ទូរស័ព្ទរបស់លោកអ្នកបានមួយចំនួនធំសូមបញ្ជាក់ថាដើម្បីធ្វើនឹងបាន iPhone របស់លោកអ្នកត្រូវតែភ្ជាប់ទៅកាន់បណ្ដាញអ៊ីនធឺណិតតាម Wi-Fi 3G ឬមួយក៏ 4G បាទ